ាតិក្រោយបណ្ដឹងកើតជាអ្វីនោះទេពិតជាដេរឆានពេកហើយកូនអប្រិយមិនតន់សងគុណម្ដាយផងបែរជាយកជ្រុញទៅសំពងទៅលើក្បាលអ្នកមានគុណបណ្ដាលឲ្យរងរបួសធ្ងន់ហើយនឹងត្រូវបាត់ដាច់ខ្យល់ស្លាប់នៅពាក់កណ្ដាលផ្លូវពេលដែលបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យអង្គហ៊ុនសាខ្លាយទៅជាគិតកម្មបានកាត់ឡើងការពីពលិមម៉ង11ព្រឹកនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2018នៅផ្ទះស្ត្រីរងគ្រោះដែលមានឈ្មោះថាគៀតធីមភេទស្រីអាយុ64ឆ្នាំដែលស្ថិតនៅក្នុងភូមិចាសូគៀនសូកុងនៅក្នុងស្រុកកងមាសខេត្តកំពង់ចាមសមត្ថកិច្ចក៏បានឲ្យដឹងថាអង្គគិតកម្មនៅក្នុងគ្រួសារកូនវាយបដៃបកកើតបង្កឡើងដោយឈ្មោះចាសុយណារាហៅពៅភេទប្រុសអាយុ33ឆ្នាំបានយកជ្រុញវាយទៅលើម្ដាយបង្កើតដែលមានឈ្មោះថាគៀតធីមត្រូវចំក្បាលបណ្ដាលឲ្យរបួសជាទម្ងន់ហើយក៏បណ្ដាលឲ្យស្លាប់ពេលដែលបញ្ជូនទៅដល់មន្ទីរពេទ្យបើតាមសាក្សីនៅជំវិញកន្លែងកើតហេតុក៏បានឲ្យដឹងអំពីមូលហេតុថាផ្ដើមចេញទៅដោយទំនាស់ពាក្យសម្ដីពោលគឺសំលុយម្ដាយមិនបានក្រុមពេទ្យកើតហេតុសមត្ថកិច្ចក៏បានចោះទៅអន្តរាគមន៍ចាប់ខ្លួនជនសង្ស័យបញ្ជូនយកទៅកាន់ប៉ុស្តិ៍ដើម្បីសាកសួរនិងបំពេញសំណុំរឿងទៅតាមនីតិវិធី